ខ្ញុំក៏បានបកុលភារកិច្ចឲ្យក្រសួងទេសចរពិនិត្យឡើងវិញនៅនីតិវិធីក្នុងការស្នើសុំអាជ្ញាប័ណ្ណថ្មីនិងបន្តសុពលភាពអាជ្ញាប័ណ្ណរបស់មគ្គទេសទេសចរឲ្យមានភាពងាយស្រួលហើយជាពិសេសគឺការផ្ដល់សុពលភាពអាជ្ញាប័ណ្ណឲ្យបានលឿនជូនបងប្អូនមគ្គទេសទេសចរខ្ញុំសូមយកឱកាសនេះដើម្បីប្រកាសជូនដល់បងប្អូនមគ្គទេសទេសចរទាំងអស់ឲ្យបានជឿថាដើម្បីជួយដល់បងប្អូននិងសម្រួលដល់បងប្អូននៅក្នុងការប្រកបរបរការងារខ្ញុំបានសម្រេចពន្យាឬបន្ថែមសុពលភាពអាជ្ញាប័ណ្ណមគ្គទេសទេសចរពី2ឆ្នាំទៅ3ឆ្នាំតែម្ដងលើសពីនេះទៀតខ្ញុំបានណែនាំឲ្យក្រសួងវប្បធម៌វិចិត្រសិល្បៈពិនិត្យលទ្ធភាពបន្ថែមម៉ោងទស្សនាទៅលើប្រាសាទមួយចំនួនបន្ថែមទៀតដើម្បីឲ្យភ្ញៀវទេសចរអាចមើលថ្ងៃលិចថ្ងៃរះនិងស្ដាប់សត្វយំនៅពេលព្រលឹមដូចជាប្រាសាទអង្គរវត្តជាដើមជាលទ្ធផលលោកជំទាវភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌វិចិត្រសិល្បៈបានពិភាក្សាជាមួយជំនាញនិងលើកយោបល់និងសូមគូការឯកភាពខ្ញុំបានប្រកុលការឯកភាពដូចតទៅស្ថានភាពបច្ចុប្បន្នគឺជាប្រាសាទអង្គរវត្តបើកពីម៉ោង5ព្រឹកនិងបិទម៉ោង5កន្លះល្ងាចដែលប្រាសាទបិទម៉ោង5កន្លះល្ងាចនេះគឺគ្រាន់តែបញ្ចប់ភ្ញៀវចូលថ្មីតែប៉ុណ្ណោះហើយភ្ញៀវដែលមានស្រាប់គឺអនុញ្ញាតឲ្យនៅនិងចេញជាបដាបដារហូតដល់ម៉ោង6កន្លះល្ងាចប្រាសាទប្រែរូបប្រាសាទភ្នំបាខែងនិងប្រាសាទភ្នំក្រោមដែលទេសចរនិយមទស្សនានៅពេលថ្ងៃលិចបច្ចុប្បន្នគឺបើកម៉ោង5 7ព្រឹកនិងបិទម៉ោង7យប់រលែកប្រាសាទផ្សេងផ្សេងទៀតគឺបើកពីម៉ោង7ព្រឹកទៅម៉ោង5កន្លះល្ងាចគោលបំណងគឺដើម្បីថែរក្សាសុវត្ថិភាពរបស់ប្រាសាទនិងភ្ញៀវក្នុងគោលបំណងឲ្យភ្ញៀវទេសចរមានពេលវេលាគ្រប់គ្រាន់ក្នុងការរៀបចំខ្លួនចាក់ចេញពីប្រាសាទដោយសន្សឹមសន្សឹមរហូតដល់មេឃងឹតដោយសារតែប្រាសាទមួយចំនួនមានទំហំធំអញ្ចឹងក្រោយពីការពិភាក្សាគ្នារបស់ជំនាញក្រសួងវប្បធម៌ដែលខ្ញុំមានការឯកភាពនោះគឺយើងធ្វើការកែសម្រួលដូចនេះទី1សម្រាប់ប្រាសាទអង្គរវត្តគឺយើងកែសម្រួលពីម៉ោងបើកម៉ោង5ព្រឹកទៅបិទម៉ោង5កន្លះល្ងាចទៅម៉ោងថ្មីគឺបើកម៉ោង5ព្រឹកម៉ោង5ព្រឹកដដែលហើយបិទម៉ោង6ល្ងាចទី2គឺប្រាសាទប្រែរូបប្រាសាទភ្នំបាខែងនិងប្រាសាទភ្នំក្រោមយើងកែសម្រួលម៉ោងបើកបិទពីម៉ោង7ព្រឹកទៅម៉ោង7យប់យើងបន្ថែមនៅម៉ោងបើកមួយម៉ោងគឺបើកម៉ោង6ព្រឹកហើយបិទម៉ោង7យប់ដល់ឡែកប្រាសាទផ្សេងផ្សេងទៀតដែលបច្ចុប្បន្នយើងបើកម៉ោង7ព្រឹកហើយបិទម៉ោង5កន្លះល្ងាចគឺម៉ោងថ្មីអនុញ្ញាតនោះគឺយើងបើកចាប់ផ្ដើមពីម៉ោង6ព្រឹកហើយបិទម៉ោង6កន្លះល្ងាចប៉ុន្តែពេលវេលាបើកនេះគឺអាចប្រែប្រួលតាមរដូវកាលដែលផ្អែកទៅលើមេឃឆាប់ងងឹតពីខែវិច្ឆិកាទៅខែឧសភានិងរដូវដែលមេឃក្រងងឹតពីខែមិថុនាដល់ខែតុលា
ក្នុងគោលដៅដើម្បីថែរក្សាសុវត្ថិភាពរបស់ប្រាសាទនិងភ្ញៀវអញ្ចឹងគោលការណ៍នេះក្រសួងវប្បធម៌នឹងត្រូវប្រកាសចេញនិងអនុវត្តនៅពេលខាងមុខហើយក្រៅពីការបដូរម៉ោងនេះក៏ឡោមមកខ្ញុំក៏បានណែនាំក្រសួងវប្បធម៌វិចិត្រសិល្បៈបន្ទូលលក្ខណ្ឌនៃការថតរូបនៅតំបន់រមណីយដ្ឋានអង្គរដើម្បីជួយបង្កលក្ខណៈឲ្យប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាតិនិងអន្តរជាតិក្នុងគោលបំណងលើកតម្កើងលើកកម្ពស់ការផ្សព្វផ្សាយសម្បត្តិបេតិកភណ្ឌជាតិនិងជំរុញវិស័យទេសចរប្រទេសយើងខ្ញុំក៏បានណែនាំដល់ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពុននីរតបកុលភារកិច្ចជូនគ្រឹះស្ថានអង្គរឲ្យកែសម្រួលនីតិវិធីនៃការកំណត់អត្តសញ្ញាណទេសចរចូលទស្សនាប្រាសាទនៅក្នុងតំបន់អង្គរឲ្យមានភាពសាមញ្ញដែលបច្ចុប្បន្នភ្ញៀវដែលទិញសំបុត្រចូលទស្សនាត្រូវឆ្លងកាត់នីតិវិធីច្រើនការបំពេញនីតិវិធីបែបបទច្រើនរួមទាំងការថតរូបពាក់កាតហើយពេលខ្លះគឺការឆែកនៅពេលដើរកំសាន្តនៅក្នុងបរិវេណប្រាសាទដែលអាចធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ភ្ញៀវមិនមែនបន្ទុះទៅដល់មន្ត្រីរបស់យើងទេជាកាតព្វកិច្ចនិងភារកិច្ចដែលធ្វើប៉ុន្តែយើងត្រូវកែនីតិវិធីបានឲ្យគិតគូរអំពីនីតិវិធីអ្វីដែលយើងថាអាចជៀសផុតពីការថតរូបយកព័ត៌មានហើយធ្វើបានដោយរាល់ថ្ងៃទៅជាធ្វើនីតិវិធីដែលឯកឧត្តមអគ្គបណ្ឌិតសភាចារអនពុននិរតបានរៀបការមកខ្ញុំបានកំពុងគិតគូរពីជំរើសមួយចំនួនរួមទាំងដូចជាកងដៃពាក់ដែលមានបាខូតទៅទៅឬមួយក៏ QR code នៅក្នុងទូរស័ព្ទតែម្ដងដែលភ្ញៀវទិញហើយគឺមិនចាំបាច់ថតរូបដាក់រូបថតពាក់កាតអីចេញចូលនោះទៀតទេដើម្បីធ្វើយ៉ាងណាឲ្យកាន់តែប្រសើរឡើងព្រោះចំណុចតូចៗនេះហើយដែលធ្វើឲ្យប៉ះពាល់ដល់ការងារធំហើយបើយើងស្រួលនៅចំណុចតូចៗនេះខ្ញុំគិតថាយើងអាចជួយស្រួលទៅដល់វិស័យទេសចរនៅតំបន់អង្គរនេះក៏កាន់តែល្អប្រសើរទាំងមគ្គទេសទេសចរក៏យើងអាចជួយស្រួលទៅតាមការគូការដែលខ្ញុំដាក់កាន់លើទាំងគូការទៅដល់ភ្ញៀវទេសចរផ្សេងផ្សេងដើម្បីធ្វើយ៉ាងណាឲ្យបទពិសោធន៍នៃភ្ញៀវទេសចរជាតិនិងអន្តរជាតិក៏ដូចជាបងប្អូនដែលចង់ទៅថតរូបនៅតំបន់កោរបស់យើងកាន់តែស្រួលកាន់តែងាយកុំឲ្យពាក់ព័ន្ធនីតិវិធីច្រើនតែពេលជាមួយគ្នាក៏ងាយស្រួលដល់បងប្អូនមន្ត្រីអនុវត្តរបស់យើងអាជ្ញាធរអប្សរារបស់យើងក៏ងាយស្រួលនៅក្នុងការអនុវត្តពលលក្ខខណ្ឌកាន់តែសាមញ្ញការងារបងប្អូនពិនិត្យក៏កាន់តែត្រូវហើយអាចបដោតទៅលើការងារធំៗនៅក្នុងការថែរក្សាសុវត្ថិភាពប្រាសាទនិងទេសចរនៅទីនោះ